ប្រមត្តសិកជនដែលកំពុងតាមដានទស្សនាជាទីគោរពរដ្ឋបាលព្រៃឈើឆ្លងនិងរដ្ឋបាលព្រៃឈើស្នួលបន្តបើកភ្លើងខៀវឲ្យក្រុមឈ្មួញដឹកឈើចញ្ជូនឈើអនាធិបតេយ្យជាដដែលដដែលលោកអ៊ុយស្រីនាយកផ្នែករដ្ឋបាលព្រៃឈើឆ្លងនិងលោកឡាយខុចនាយសង្កាត់រដ្ឋបាលព្រៃឈើស្នួលនៅតែបន្តការបើកសញ្ញាភ្លើងខៀវឲ្យក្រុមឈ្មួញផ្សេងផ្សេងទៀតដែលធ្វើចរាចរណ៍ដឹកជញ្ជូនឈើប្រណាក់នឹងឈើប្រភេទផ្សេងផ្សេងទៀតតាមរថយន្តសាំយ៉ុងនិងតាមម៉ូតូឆ្លងកាត់តាមសុកស្នួលជារៀងរាល់ថ្ងៃជាហោហែយកទ្រព្យឲ្យមេឈ្មោះមួយចំនួនដែលកំពុងតែឈរចាំប្រមូលទិញឈើពីពួកគេទាំងនោះនៅក្នុងស្រុកមេមត់ខេត្តក្បុងឃ្មុំដោយពុំទាន់បានចាត់វិធានការក្រុមឈ្មោះដឹកជញ្ជូនឈើដូចជាគេហែកថាឆ្លងកាត់តាមដែនសមត្ថកិច្ចរបស់គាត់គ្រប់គ្រងទៅតាមការលើកឡើងរបស់ប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់នោះកាលពីពេលថ្មីៗនេះនោះឡើយសេចក្តីរាយការណ៍ពីសុខស្នួលបានលើកឡើងឲ្យដឹងទៀតថាពីទីការបង្ក្រាបទៅវិញនោះទៀតតោះលោកអ៊ុយស្រីនាយកផ្នែករដ្ឋបាលព្រៃឈើឆ្លងនិងលោកឡាយខុចនាយកសង្កាត់រដ្ឋបាលព្រៃឈើស្នួលបានដាក់ពង្រាយមន្ត្រីរដ្ឋបាលព្រៃឈើនៅក្រមអវត្តរបស់គាត់គ្រប់ទីកន្លែងទាំងអស់ចាំគៀងគរនឹងប្រមូលលុយពីក្រុមឈ្មួញដឹកឈើទាំងនោះដោយគិតជាជើងគិតជាថ្ងៃនិងគិតជាខែគ្រប់គ្រប់គ្នាផ្ទុយពីច្បាប់ទៅវិញនោះទេចំណែកឯប្រជាពលរដ្ឋនៅស្រុកមេមត់ខេត្តត្បូងឃ្មុំនោះវិញនោះក៏បានប្រាប់ឲ្យបានដឹងនៅក្នុងគ្រានេះផងដែរនោះថាឈើប្រណិតនិងឈើប្រភេទផ្សេងផ្សេងទៀតដែលក្រុមឈ្មួញបានធ្វើចរាចរណ៍ដឹកជញ្ជូនតាមរថយន្តសាំយ៉ុងនិងតាមម៉ូតូចេញពីក្នុងទឹកដីនៃស្រុកព្រែកប្រសពស្រុកសំបោស្រុកចាត់បរិនិងស្រុកស្មួលខេត្តក៏ចេះឈ្មោះមកកាន់ស្រុកមេមត់ខេត្តត្បូងឃ្មុំជារៀងរាល់ថ្ងៃនេះគឺពួកគេបានយកមកឲ្យលោកដេកនិងលោកឈៀមដែនមហាតៈមេប៉ុស្តិ៍នគរបាលការពារព្រំដែនបង់ចូងចំណងឲ្យស្នងការដ្ឋាននគរបាលខេត្តត្បូងឃ្មុំហើយឈើប្រណិតទាំងនេះត្រូវបានលោកឈៀមដែនមហាតៈនិងលោកដេកបានធ្វើចរាចរណ៍ដឹកចេញពីក្នុងទឹកដីស្រុកមេមត់ជាបន្តដោយឆ្លងកាត់តាមច្រករបៀងព្រំដែនបឹងជ្រងយកទៅលើទីផ្សារក្នុងប្រទេសវៀតណាមដែលមានព្រំប្រទល់ជាប់ទៅនឹងទឹកដីនៃស្រុកមេមត់ខេត្តត្បូងឃ្មុំជុំវិញបញ្ហាដែលប្រជាពលរដ្ឋនៅស្រុកស្មួលបានលើកឡើងខាងលើនេះទូរទស្សន៍អប្សរាក៏បានព្យាយាមទូរស័ព្ទទៅសុំសេចក្តីអធិប្បាយពីលោកអ៊ុយស្រីដើម្បីឲ្យគាត់ពន្យល់ជុំវិញបញ្ហាដែលប្រជាពលរដ្ឋនៅស្រុកស្នួលបានលើកឡើងខាងលើនេះម្ដងហើយជាម្ដងទៀតនោះដែរក៏ប៉ុន្តែទូរស័ព្ទរបស់គាត់ជាប់រវល់